ស្រណោះយើងពីរនាក់អោណានាងណាក្រៃមិនបានហើយជួបគ្នាតើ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 អោចង្គង់ណែអោបងលុតព្រលឹងកៅហើយដៃបងលើកប្រណមអោចង្គង់ណែអោបងលុតព្រលឹងកៅហើយដៃបងណែលើកប្រណមកន្ទុំឃីវឲ្យជួយខ្ញុំអោណានាងណាឲ្យបានជួបស្រីតើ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 អោណាកន្ទុំឃីវលងបងហើយស្រឡាញ់គ្នាយូរហើយមិនដឹងចិត្តចូលស្ដីច្រើនដល់មកអូនមិនអាណិតគាត់មិនអាចចូលចិត្តបរោះកំសត់ស្នេហ៍ខំធ្វើការរកស៊ីដើម្បីដណ្ដឹងទៅធ្វើការដោះយុបជ្រើមិនហ៊ានសម្រាប់ទេចង់ក្រោយម៉ែអូនដែលបងអាទុំនេះดีบองท่าแซ่ให้กุมนาจีគេញុំរលឹងកៅអើយក្រែងជាអូនហើយប